រូបថតបង្ហាញនិងរូបថតផ្ទាំងបដាដែលទាក់ទាញភ្នែកគឺជាគន្លឹះដើម្បីទទួលបានចំណាប់អារម្មណ៍ពីអតិថិជនរូបថតបង្ហាញគឺជារូបថតដំបូងរបស់ហាងអ្នកដែលអតិថិជនមើលឃើញនៅលើ Food Panda រូបថតបដាគឺជារូបថតនៃមុខម្ហូបជាច្រើនមុខឬម្ហូបល្បីប្រចាំភោជនីយដ្ឋានវាត្រូវបានដាក់បង្ហាញជារូបភាពដានៅលើទំព័ររបស់ភោជនីយដ្ឋានលើ Food Panda នេះជារបៀបបង្ហោះរូបថតបង្ហាញនិងរូបថតដាជ្រើសរើសរូបថតនៅក្រោមការគ្រប់គ្រងមើលនុយចុចលើប្រអប់ពណ៌ប្រភេទដើម្បីបង្ហោះរូបថតបង្ហាញឬរូបថតបដារបស់អ្នកកត់សម្គាល់ការណែនាំអំពីរូបថតចុចបង្ហោះហើយជ្រើសរើសរូបថតពីឧបករណ៍របស់អ្នកកាត់ជ្រាបរូបថតដោយទុកចានឲ្យនៅចំកណ្ដាលចុចរក្សាទុកដើម្បីដាក់សំណើរូបថតរបស់អ្នក